ស្វាគមន៍អ្នកគុណនិយមគ្រប់គ្រប់គ្រប់ទាំងអស់គ្នាសាជាថ្មីម្ដងទៀតមកកាន់វីដេអូសម្រាយរឿងពិភពនៃក្បាច់គុណរដូវកាលទី6ដែលជាភាគទី9របស់យើងសាច់រឿងចាប់ផ្ដើមឡើងបង្ហាញឲ្យឃើញនៅលិនតងរដូវកាលទី6នេះរៀងកាចបន្តិចហើយអ្នកណាឲ្យតែឆ្លើយដឹងតែគាត់និយាយថាជីវិតរបស់ឯងយើងសូមខ្ចីសិនហើយក្រោយពីបានឃើញមេតបប្រលឹងមរណៈប្រាប្រាស់នៅត្រារៈលិនតងក៏បានប្រានៅស្នៀតនិក្រិចមេឃីបៃតងឈុតចម្បាំងស្រកានិក្រិចបៃតងបញ្ចេញជាចំហាយកណ្ដាប់ដៃវាយពេញមួយទំហឹងអ្នកទាំងពីរក៏ខិតខំប្រឹងប្រែងរៀងខ្លួនបន្តមកទៀតធម្មពលក៏ត្រូវបានផ្ទុះគ្រានោះបណ្ដាលឲ្យនៅទីនេះមានតែការដួលរលំមេតបប្រលឹងមរណៈនេះគេក៏ប្រញាប់គេចេញរីឯលិនតងក៏ប្រញាប់មកជួយដល់ស៊ូរ៉ូដូចគ្នាដែរតាំងតែពីបានជួបមិនដឹងថា3ប៉ុន្មានដងហើយនោះទេមេតបប្រលឹងមរណៈខណៈពេលដែលគេចង់គេចេញទៅក៏ត្រូវបានបងប្អូនលិនតងពីរនាក់ទៀតមករារាំងបន្តមកលិនតងឲ្យអ្នកនាងស៊ូរ៉ូសម្រាប់មួយផ្លែនវាយចាញ់គេហើយនៅក្អេងក្អាងចាត់ទុកថាថ្ងៃនេះជាថ្ងៃសំណាងរបស់ឯងឥឡូវផ្ញើទុកសិនចោះរួចប្រើប្រាស់នៅល្បឿនដ៏លឿនរបស់គេដូចជាផ្សែងគេចេញលេនជៀនបានទីនៅដំបងវាយចេញទៅពេញមួយទំហឹងខណៈពេលដែលសៀវទៀវប្រើនៅច្រវាក់របស់គាត់ទៅតាមតែល្បឿនរបស់គេនឹងគឺពិតជាលឿនខ្លាំងមែនទែនលិនតងប្រញាប់ហោះឡើងទៅខាងលើប្រាស់នៅលំពៃរបស់គាត់វាយចុះឡើងក៏ប៉ុន្តែដោយសារតែលឿនពេកអញ្ចឹងក៏មានតែប្រើប្រាស់នៅស្នៀតពី3បន្ថែមលិនជៀនក៏បានកាន់នៅដំបងទៅស្កាត់មុខសំពងគេពេញមួយទំហឹងធ្លាក់ចុះមកហើយដេកជុកលិនតងក៏បានសួរគេវាយបងប្អូនរបស់យើងហើយចង់គេចេញមែននេះតែគេពេលនេះក៏លែងមានជំរឿទៀតហើយបានប្រើប្រាស់នៅរាងកាយរបស់ស្ដេចខ្មោច10000ស្នៀតមួយនេះបញ្ចេញនៅធម៌ពលដ៏សម្បើមក៏ដូចជាប្រាប់ថារាងកាយរបស់គេគឺត្រូវបានលុតដំដោយចំហាយមរណៈជាយូរណាស់មកហើយហើយមិនអាចសម្លាប់យើងបាននោះទេធម៌ពលរបស់គេហាក់បីដូចជាពោពេញទៅដោយព្រលឹងខ្មោចលិនតងជាមួយនឹងលិនទាវបានទប់ទល់ចុះឡើងលោកម្ចាស់ទាវនេះប្រាប់ហើយតែចំហាយមរណៈដែលមិនទាន់ទាំងពាក់កណ្ដាលពេញវ័យផងឯងកំពុងតែគិតថាពិតជាមិនចេះស្លាប់មែនទេរួចប្រានៅច្រវាក់របស់គាត់ទៅចាត់ការលិនតងប្រានៅសម្រែកនិគ្រីធម៌ពលដ៏ខ្លាំងក្លានេះបណ្ដោះឲ្យគេដឹងថា Vivo ថាពួកឯងនេះមកពីតំបន់សៀនខាងកើតនឹងត្រូវលះបង់នៅតម្លៃនៃការប្រមាថយើងរួចហើយគេក៏បានស្រែកយ៉ាងខ្លាំងតែប៉ុណ្្នឹងហើយគេក៏នៅតែមាននៅចំហាយព្រលឹងបែងខ្ញែកគេចេញទៅសៀវទាវប្រាប់ថាកុំឲ្យរត់រួចអីសោះក៏ប៉ុន្តែគេចេញទៅតតែបានឃើញសមត្ថភាពគេបែបនេះសៀវទាវក៏ដឹងថាប្រវត្តិរបស់គេមិនអាចលេងសើចបាននោះទេចំណែកឯលៀនតងវិនិច្ឆ័យទៅតាមស្នៀតវិប្រហាក៏ប្រហែលជាមកពីតំបន់សៀនខាងលិចឆ្ងល់ណាស់ហេតុអ្វីបានជាពួកគេវិប្រហាយើងសៀវទាវក៏លែងខ្វល់ហើយតើអ្នកណាដឹងថាតំបន់សៀនខាងលិចកំពុងតែរៀបចំផែនការអ្វីនោះហើយរាងកាយពិតរបស់គេគឺត្រូវបានបំផ្លាញទៅហើយចំហាយព្រលឹងក៏មានរបួសទៀតដូច្នេះគេនៅមិនបានយូរទេចំណែកឯបញ្ហាតាក់ទងជាមួយនឹងតំបន់ខាងកើតនិងខាងលិចក៏មិនមែនជាអ្វីដែលពួកគេអាចលូកដៃបានរីឯព្រលឹងនិក្រាចនៅក្នុងត្រាសម្រែកមេឃារបស់និក្រាចខ្មៅនេះគឺត្រូវបានលងលក់ហើយការប្រយុទ្ធនេះគឺពិតជាចំណាយកម្លាំងច្រើនណាស់បន្ទាប់ពីពិនិត្យមើលនៅលេខរៀងលិនតងក៏មិននឹកស្មាននោះទេថាពួកគេធ្លាក់ចុះដល់ថ្នាក់នឹងកំឡុងពេលដែលព្យាបាលរបួសបែបនេះគឺត្រូវតែប្រញាប់រស់រាន់ពេលនោះលិនយានក៏បានត្រឡប់មកវិញឃើញរបួសបែបនេះក៏ឆ្ងល់ថាតើមានអ្វីកើតឡើងទៅគេបានប្រាប់ហើយក៏ដោយសារតែគេកំពុងតែចិត្តបំបីទៅកាន់អាណាចក្រមុននេះបង្ខំបិទវាទៅមានរបួសខាងក្នុងឲ្យលបងធំគុំបារម្ភលិនតងបានឲ្យសៀវយានព្យាបាលរបួសទុកឲ្យពួកយើងការពារសៀវទារត់មកប្រាប់ក៏ដោយសារតែការប្រកួតមុននេះវាខ្លាំងពេកទីនេះលែងមានសុវត្ថិភាពទៀតហើយអញ្ចឹងលិនតងគឺមានតែឲ្យសៀវយានទ្រាំបន្តិចចាំរកនៅកន្លែងសុវត្ថិភាពសិនសាច់រឿងក៏កាត់ទៅដល់ទីតាំងមួយសំឡេងមនុស្សម្នាក់សួរហើយហេតុអ្វីបានជាឯងមកហើយណាតសញ្ញាណនេះក៏ជាបំណែកនៃព្រលឹងរបស់មេតព្រលឹងមរណៈខ្មៅម្នាក់នឹងគេក៏បានរៀបរាប់នៅរឿងរ៉ាវប្រាប់ទៅកាន់លោកម្ចាស់គេជាពិសេសលិនតងដែលនៅក្នុងដៃមាននៅត្រានិគ្រីខ្មៅនឹងដែលអាចបញ្ជាក់បានថាមិនមែនជាមនុស្សធម្មតានោះឡើយក្រោយពីលឺអញ្ចឹងមេគេបានបន្ទោសថាពិតជាគ្មានបានការមនុស្សម្នាក់នៅទីនេះបានប្រាប់គេស្គាល់បីអ្នកនោះគឺជាអ្នកណាដើម្បីលោកម្ចាស់ធំខ្ញុំនឹងកំចាត់ពួកគេចោលទាំងអស់ម្នាក់នោះផងដែរក៏ជាលិនឡានធានបានមកច្រកកោនៅទីនេះហើយបញ្ហានេះក៏មិនស័ក្តិសមឲ្យគេលុកដៃនោះដែរឲ្យចងចាំគេគឺមានបេសកកម្មសំខាន់ជាងនេះត្រូវធ្វើមើលទៅកាន់លិនឡានធានក្រហមនៅឈ្មោះលិនតងទៀតហើយតែសមោងក្រោយមកសាច់រឿងក៏ស្រាប់តែបង្ហាញឲ្យឃើញនៅម៉ូលីងមិនដឹងចាំឈ្មោះខុសឬត្រូវនោះទេគាត់កំពុងតែត្រូវបានគេធ្វើបាបប្រមាថថាមកពីអាណាចក្រតូចតាចបើទោះបីជាអាចមកដល់ទីនេះក៏នៅតែជាសម្រាមស័ក្តិសមតែធ្វើទាសកររបស់ពួកគេប៉ុណ្ណោះម្នាក់នេះស្ងាត់បន្តិចថាឈប់លេងទៅសម្រាប់គេចោលគ្នាគេដែរចូលឯងបានលើដែរទេតែឯងមិនស័ក្តិសមសំបីតែធ្វើជាទាសកររបស់យើងផងសម្រុកចូលប្រាស្រ័យនៅកណ្ដាប់ដៃរបស់គេវាយពេញមួយទំហឹងខណៈនឹងមកលេងក៏បានទប់ទល់ព្រមទាំងបញ្ចេញនៅដាវរបស់គាត់ក៏ប៉ុន្តែគេគំរាមហើយឯងចង់ប្រឆាំងមែននេះឯងជឿដែរទេថាអាណាចក្របិសាចអរិយនឹងបំផ្លាញអាណាចក្រសម្រាមរបស់ឯងត្រឹមតែម្រាមមួយក្រោយពីលឺអញ្ចឹងមកលេងក៏មិនអាចនាំបញ្ហាទៅដល់អាណាចក្រយាននោះដែរដូច្នេះទុកដាវវិញបណ្ដោយឲ្យគេវាយខណៈពេលដែល BC មួយដៃទៀតក៏ត្រូវបានធម្មពលមួយមកជួយនេះក៏ជាលិនតងនឹងគ្នាគ្នាលិនតងចុះមកវិញសួរហើយហេតុអ្វីបានជាមិនព្រមចាត់ការគេមកលេងក៏និយាយមិនចេញខណៈនោះមនុស្សនៃអាណាចក្របិសាចឋានសួរថាឯងជាអាណាទៅបើជាហ៊ានជ្រេចជ្រែកនៅក្នុងកិច្ចការរបស់អាណាចក្រយើងផងលិនតងរដូវកាលនេះអត់ស្លូតនោះទេប្រាប់បុត្រាម្នាក់នឹងថាសម្រាប់គេចោលភ្លាមម្នាក់នេះនៅតែគេអេងក្អាងថាគ្មានជាងខ្លះជាក្នុងមកឯងឯងនេះហ៊ានចង់ប្រឆាំងជាមួយនឹងអាណាចក្របិសាចឋានសួគ៌ទៀតមែនអត់លិនតងអះអាងតែម្ដងថាយើងគឺជាក្នុងមកឯងរបស់គេក្រោយពីលឿនចឹងលែងបារម្ភហើយបញ្ចេញនៅដាវរបស់គាត់សម្រុកចូលទៅគេនៅតែឆ្លើយថាឯងជាមួយនឹងអាណាចក្រតាយើងរបស់ឯងគឺច្បាស់ជាស្លាប់គ្មានដីកងបាតដៃរបស់គេក៏ត្រូវបានមកលេងគេចេញព្រមទាំង ប្រើប្រាស់នៅស្នៀតការបន្សុទ្ធកម្ពស់របស់គាត់ចំហាយបាតដៃដ៏ធំនេះវាយគេចេញទៅពេញមួយទំហឹងគេក៏ដឹងហើយថាគឺជាក្បាច់គុណវិញ្ញាណលិនតុងសរសើរថាធ្វើបានល្អបែបនេះគេក៏បានសួរទៅកាន់លបងលិនតុងតែខ្ញុំមិនធ្វើឲ្យអាម៉ាស់មកអាណាចក្រតាយានទេមែនអត់អាពេលនេះប្រមាថគេទៀតហើយភាវៈថ្នាក់ទាបបែរជាហ៊ានធ្វើឲ្យមនុស្សរបស់យើងមានរបួសបើទោះបីជាសត្វបិសាចតូចតាចនៃអាណាចក្របិសាចឋានសួគ៌របស់យើងក៏ខ្ពង់ខ្ពស់ជាងពួកឯងដែរសម្ដីនេះពិតជាសងទៅនឹងបាតដៃរបស់លិនតុងខ្លាំងមែនទែនខ្ទាតទៅហើយចាប់ផ្ដើមសួរថាបងឯងជាអ្នកណាទៅលិនតុងប្រាប់ហើយថាអាណាចក្រយានលិនតុងលើដោយឈ្មោះនេះភ្លាមគេក៏ភ្ញាក់ផ្អើលផ្លែតែម្ដងក៏ព្រោះថាមានមនុស្សជាច្រើនដែលកំពុងតែស្វែងរកគេនិយាយថាមេរបស់គេគឺច្បាស់ជាមកចាត់ការលិនតុងអាណាចក្របិសាចឋានសួគ៌នឹងមិនដោះលែងឯងជាដាច់ខាតលិនតុងតាំងពីដើមមកដូចជាស្អប់អ្នកគំរាមខ្លាំងណាស់ដូច្នេះមកបាត់សាកសពចោលអះអាងទៀតថាយើងនឹងរងចាំគ្រប់ពេលវេលាម្នាក់នេះភ័យយកទៅមែនតែលុតជង្គង់ថាកុំឲ្យសម្លាប់គេលិនតុងសួរទៅគេក្រែងឯងមានខ្សែធំអីចុះហេតុអ្វីបានជាខ្លាចចឹងគេប្រាប់ទៅកាន់លិនតុងថានឹងមិនប្រាប់រឿងថ្ងៃនេះដល់អ្នកណាម្នាក់នោះឡើយគេសូមអង្វរឲ្យលិនតុងទុកជីវិតលិនតុងក៏បានស្រែកឲ្យគេចេញឲ្យឆ្ងាយទៅពេលនោះមកលៀងដាស់មកប្រាប់អំពីអាណាចក្របិសាចឋានសួគ៌គឺជាអាណាចក្រមួយនៅក្នុងចំណោមអាណាចក្រកម្ពុជាទាំង10បិសាចសងទាំង3ក៏ជាចំនួនក្រោយនៃបកបិសាចទាំង4ដែរពួកគេគឺសិតតែមាននៅធម្មពលនៅពៀនកម្រិតទី5មិនថាបើទោះបីជាតាយានឬក៏ពួកយើងសុទ្ធតែមិនមែនជាដៃគូរបស់ពួកគេនោះទេដូច្នេះត្រូវតែប្រញាប់ចាកចេញពីទីនេះតែលិនតុងមានស្លូតឯណាខ្ញុំខ្លាចថាពួកគេមិនហ៊ានមកក្នុងចិត្តក៏បានគិតបើសិនជាអាចប្លន់បាននៅត្រាស់នៅពៀនរបស់អរិយសងទាំង3អញ្ចឹងឋានៈឋានសួគ៌គឺច្បាស់ជាអាចរក្សាបានហើយមកលេងក៏បានអរគុណបើសិនជាកុំបានលិនតុងខ្លាចថាដំណើរផ្លូវលើកនេះគេគឺត្រូវបានចប់ថ្ងៃនេះហើយជីវិតក៏ត្រូវបាត់បង់នៅត្រង់នេះដែរតែលិនតុងបានប្រាប់កុំឲ្យគួរសមលោកប្រាសមត្ថភាពខ្លួនឯងទេណែនាំឲ្យស្គាល់នៅបងប្អូនធររបស់គាត់ទាំងពីរលិនតុងនិងលិនជៀនព្រមទាំងស៊ូរូមកលេងគេក៏បានរាក់ទាក់ទៅកាន់អ្នកទាំងពីរតែសៀវទាវប្រាប់ថាមិនចាំបាច់គួរសមនោះទេពួកយើងក៏អាចចាត់ទុកថាជាមិត្តចាស់ពាក់កណ្ដាលដែរលេងចឹងមើលទៅកាន់មកលេងឆ្ងល់តែម្ដងហើយនិយាយដល់អ្នកធ្លាប់ស្គាល់មកលេងធ្លាប់បានជួបជាមួយនឹងលិនឡានធានមិនយូរប៉ុន្មានគេហាក់បីដូចជាខុសប្លែកពីមុនធម្មពលរបស់គេក៏ខុសប្លែកដែរគេអាចធ្វើទរណកម្មព្រមទាំងសម្លាប់នៅជាងខ្លាំងអាណាចក្រនៅពៀនទី4ដោយងាយស្រួលប្រាប់ឲ្យលិនតងចាំបាច់ត្រូវតែប្រុងប្រយ័ត្នសៀវទាវក៏ដាស់តឿនផងដែរថាបើសិនជាលិនឡានធានបានចូលទៅកាន់បាក់កំពូលហើយលិនតងបរាជ័យនោះអញ្ចឹងការសងសឹករបស់គេមិនត្រឹមតែលិនតងនោះឡើយសូម្បីតែគ្រួសារលិនតងទាំងមូលក៏មិនអាចរស់បានដែរលិនតងគិតក្នុងចិត្តសៀវទាវនិយាយត្រឹមត្រូវដូច្នេះគឺត្រូវតែចូលទៅក្នុងបាក់កំពូលឲ្យបានដើម្បីអាចការពារទៅដល់គ្រួសារស្របគ្នានោះមើលទៅកាន់លិនយានគេទ្រាំលែងបានហើយក៏ដោយសារតែធម្មពលនេះត្រូវការបំបែកលិនតងក៏បានទៅសួរគេបានសុំទោសលិនតងប្រាប់ប្អូនប្រុសកុំឲ្យបារម្ភឲ្យផ្ដោតទៅលើការឆ្លងកាត់គ្រោះមហន្តរាយទៅទុកឲ្យពួកយើងនៅការពារមកលេងក៏នឹងជួយការពារនៅទីនេះដែរតែសមងក្រោយមកឃើញថាសៀវទាវនៅតែបន្តឆ្លងកាត់នៅគ្រោះមហន្តរាយរីឯអ្នកទាំង4ធ្វើការចម្រើននៅធម្មពលត្រឡប់មកវិញខណៈនោះវិញអាកាសធាតុចាប់ផ្ដើមប្រែប្រួលសៀវទាវក៏ដឹងថាគឺជាអាណាចក្របិសាចឋានសួគ៌លិនតងសម្លឹងទៅកាន់លិនយានរួចប្រាប់ថាមិនអាចឲ្យអ្នកណាម្នាក់មករំខានគេបានឡើយស៊ូរូឲ្យបងប្រុសលិនតងទុកចិត្តចុះពួកយើងនឹងមិនឲ្យអ្នកណាម្នាក់ឈានជើងចូលមកបានទេការបបែបនេះលិនតងជាមួយនឹងសៀវទាវគឺអាចផ្ដោតអារម្មណ៍ដើម្បីទទួលភ្ញៀវមនុស្សមិនទាន់មកដល់ផងយើងក៏ស្រាប់តែបានឃើញនៅធម្មពលដ៏ខ្លាំងក្លាសាយភាយពីពេញនឹងបាត់ទៅហើយអ្វីដែលបានធ្លាក់ចុះមកនោះក៏ជាកូនចៅរបស់គេដែលលិនតងដោះលែងអរិយសងទាំង3នាក់គេក៏បានចេញមកដល់សួរថាឯងគឺជាលិនតងមែនទេគេឈ្មោះសងឈៀសងចិនសងប៉ាតែមិនដឹងថាសងមួយណាមានឈ្មោះអីនោះទេគេបាននិយាយទៅកាន់លិនតងបែរជាហ៊ានគេអេងក្អាងជាមួយនឹងអាណាចក្របិសាចឋានសួគ៌របស់យើងគឺពិតជាក្លាហានសមនឹងសរសើរឲ្យលិនតងប្រញាប់ប្រគល់នៅការបន្តវេនបាក់កំពូលព្រមទាំងត្រានៅពៀនមកឲ្យលឿនភ្លាមគេអាចទុកសាកសពទាំងមូលឲ្យបានសៀវទាវឆ្ងល់ហើយថាតើស្អីកំពុងតែព្រុសណាស់តែត្រជាលោកម្ចាស់ទាវដល់ហើយក្រោយពីលឿនចឹងគេក៏បានស្រែករកងាប់ហើយបញ្ចេញនៅកំមិតមួយសម្រុកចូលមកអញ្ចឹងសៀវទាវក៏បានចេញទៅកំដរគេធ្វើការប្រយុទ្ធនៅលើអាកាសម្នាក់នេះវិញប្រាប់ទៅកាន់បងប្រុសគេទុកឲ្យគេលេងជាមួយនឹងក្មេងៗស៊ូរូជាមួយនឹងម៉ូលីងក៏បានចេញទៅទប់ទល់ថាប្រកល់គេម្នាក់នេះឲ្យពួកយើងឃើញគេចាត់ការមកស៊ូរូក៏បានបើកនៅត្រាទី2ព្រលឹងអន្តងរបស់នាងក៏បានចេញមកម៉ូលីងក៏រួមគ្នាដើម្បីចាត់ការខណៈនេះសងបងគេក៏ចង់ដឹងហើយថាតើមនុស្សអាណាចក្រនៅពៀនទី3ចង់ប្រយុទ្ធជាមួយនឹងគេដោយរបៀបណាគ្រាន់តែកម្រើកជើងសោះធម្មពលមិនធម្មតាបាត់ទៅហើយក្រោយមកទៀតក៏បានបញ្ចេញនៅចំហាយនិគ្រីដីលិនតងបើកដល់ខែរបស់គាត់ការពារក៏ប៉ុន្តែអ្នកនោះវាអាចបំបែកបានយ៉ាងងាយស្រួលលិនតងថយទៅក្រោយបន្តិចសម្លឹងទៅកាន់លិនយានរួចហើយប្រើប្រាស់នៅត្រាស់នាគខ្មៅនេះទៅគប់បំបែកតកូសងគេបានសួរថាតើនេះគឺជាអុកសំខាន់របស់ឯងមែនទេបញ្ចេញនៅនាគដីរបស់គេទៀតហើយលើកនេះ3 4ឯណោះលិនតងក៏បានហោះឡើងទៅខាងលើគេចេញទៅក៏ដូចជាបន្តប្រើប្រាស់នៅត្រាស់នាគខ្មៅគប់ចេញទៅដើម្បីគំទេចពួកវាកិច្ចបណ្ដាគប់បណ្ដាមួយផ្លែតក៏អាចគំទេចអស់ទៅហើយក្រោយពីឃើញអញ្ចឹងតកូសងនេះកាន់តែមើលស្រាលជាមួយនឹងសមត្ថភាពបែបហ្នឹងឯងពិតជាសំណាងដែលអាចយកឈ្នះនៅហ្វឹងឆាងតែជួបយើងគ្មានគីឡូនោះទេទន្ទ្រាំជើងបន្តិចទៀតចំហាយនាគដីជាច្រើនហោះរញ៉េរញ៉ៃពីពេញហ្នឹងលិនតងបានគប់នៅត្រាស់នាគខ្មៅទៅចាត់ការទៀតហើយទាំងនៅតកូសងគេបានជិះលើនាគនេះយ៉ាងសង្ហានាគដទៃទៀតបន្តតាមប្រមាញ់លិនតងខណៈនោះនាគមួយហោះស្កាត់ពីមុខអញ្ចឹងលិនតងបើកនៅជួងរបស់គាត់ការពារគ្រាដែលធ្លាក់ចុះគឺនៅតែបន្តប្រើប្រាស់នៅត្រានាគខ្មៅរបស់គាត់ទៅចាត់ការបណ្ដាគេចេញទៅបណ្ដាតែដូចជាអ្វីដែលអ្នកខ្លះទាំងអស់គ្នាបានឃើញថាតកូសងគេគឺពិតជាជឿជាក់ខ្លាំងណាស់ហើយម្នាក់ម្នាក់ក៏បានឃើញនៅលិនតងដែលកំពុងតែប្រកួតជាមួយនឹងសងចិនគេដឹងថាលិនតងចាញ់ប្រៀបគេហើយដោយឡែកហុងលីងឯនេះវិញងឹងឆ្ងល់ទៀតហើយតើលិនតងចង់ធ្វើអ្វីហ្នឹងឈិនធានបានប្រាប់ថាសងចិនគឺពិតជាខ្លាំងជាងលិនតងឆ្ងាយណាស់បូករួមជាមួយនឹងគេដំណែរបស់បិសាចទាំង4លិនតងគឺច្បាស់ជាចាញ់មិនខានសម្លឹងទៅកាន់ការប្រកួតវិញនាគដីទាំងនេះគឺនៅតែបន្តតាមប្រមាញ់លិនតងរហូតសងចិនខណៈនោះក៏បានហោះចេញប្រើប្រាស់នៅកណ្ដាប់ដៃរបស់គេវាយចេញទៅពេញមួយទំហឹងលិនតងប្រើនៅកណ្ដាប់ដៃរបស់គាត់ទៅរងលទ្ធផលបណ្ដោះអាសន្ន គាត់ក៏ត្រូវបានធ្លាក់ចុះទៅខាងក្រោមហើយគេប្រើប្រាស់នៅធម្មពលមួយបង្កើតទៅជាសញ្ញានៅខាងក្រោមសញ្ញាមួយនេះគឺបានបន្តនៅចំហាយនេះដីជាច្រើនទៀតឲ្យត្រងចាំលីនតុងពេលនេះគឺទាំងលើទាំងក្រោមតែម្ដងចុះដីក្រពើឡើងលើនេះហើយក្រោយមកទៀតក៏បានបំផ្ទុះឃើញបែបនោះគ្រប់គ្នាក៏ភ្ញាក់ផ្អើលរីឯសុងចិនថាស្រេចបាច់ទៅហើយដោយឡែកមើលទៅកាន់លីនតុងដែលកំពុងតែធ្លាក់ចុះទៅនោះក៏បានបើកភ្នែកពោពេញទៅដោយពន្លឺរបស់គាត់បន្តមកទៀតយើងក៏បានឃើញនៅពន្លឺធម្មពលដ៏សន្ធោសន្ធៅកំទេចនៃចំហាយនេះទាំងនោះឃើញបែបនោះគេក៏ដឹងភ្លាមថានេះគឺជាគ្រោះមហន្តរាយនៅពៀនលីនតុងកំពុងតែឆ្លងកាត់នៅគ្រោះមហន្តរាយឈិនធានភ្ញាក់ផ្អើលហើយក៏ដោយសារតែលីនតុងបែរជាហ៊ានឆ្លងកាត់នៅគ្រោះមហន្តរាយខណៈពេលដែលកំពុងប្រយុទ្ធបើសិនជាត្រូវរបួសទាំងក្នុងទាំងក្រៅក្នុងពេលតែមួយនោះច្បាស់ជាស្លាប់ដោយមិនចាំបាច់សង្ស័យសងចិននិយាយទៅកាន់លីនតុងជួយជាក់ពេលយកឲ្យល្ងងរួចក៏បានបញ្ចេញនៅលំពេងបិសាចថៅធាស្របគ្នាលីនតុងក៏បានបញ្ចេញនៅលំពេងរបស់គាត់អ្នកទាំងពីរលំពេងម្នាក់មួយធ្វើការប្រយុទ្ធគ្នាទៅវិញទៅមកលបឿនលឿនយកទៅមែនទែនការប្រយុទ្ធរបស់អ្នកទាំងពីរគឺពិតជាខ្លាំងក្លាមិនទាន់អាចបែងចែកបានថាអ្នកណាមានប្រៀបជាងអ្នកណានោះទេលីនតុងខណៈនោះក៏បានប្រើនៅធម៌ពលរបស់គាត់វាប្រហារទៅពីចម្ងាយសងចិនគេទប់ទល់បានក៏ដូចជាវាយលីនតុងឲ្យខ្ទាតចេញទៅដោយមិននៅយូរប្រើប្រាស់នៅលំពេងរបស់គេចាក់បន្ថែមលៀនតុងយកនៅលំពេងរបស់គាត់រងខណៈនេះលៀនតុងប្រយុទ្ធបណ្ដារាងកាយរបស់គាត់ពោពេញត្រូវចំហាយរុនទះបណ្ដាក៏ដោយសារតែកំពុងតែឆ្លងនៅគ្រោះមហន្តរាយដកថយបន្តិចស្រ័យប្រើប្រាស់នៅធម៌ពលលំពេងរបស់គាត់វាប្រហារពេញពេញសងចិនគេគឺនៅតែអាចរងបានធ្វើការវាប្រហារត្រឡប់មកវិញលៀនតុងប្រញាប់គេចេញរួចហើយប្រើប្រាស់នៅធម៌ពលសងចិនគេមិនទុកពេលឲ្យនោះទេបន្តសម្រុកចូលបណ្ដាលឲ្យលៀនតុងត្រូវតែគ្រវីនៅលំពេងរបស់គាត់ឆាច់ឆាច់អាវុធរបស់អ្នកទាំងពីរក៏បានផ្ទុះគ្នាសាជាថ្មីក្រោយពីត្រូវបានលៀនតុងវាយឲ្យខ្ទាតបែបនេះគេក៏ដឹងហើយមិនអាចឲ្យលៀនតុងបញ្ចប់នៅគ្រោះមហន្តរាយនោះឡើយហើយក៏បានប្រើប្រាស់នៅស្នៀតបន្តលៀនតុងនៅតែឈរយ៉ាងសង្ហាប្រើប្រាស់នៅលំពេងរបស់គាត់ទៅរងជាលទ្ធផលលៀនតុងក៏បានសម្រេចមកកាន់អាណាចក្រនៅពៀនទី4សង្ហាមិនអន់ទេសម្បីតែហុងលីងក៏ចង់ឆ្ងល់ផងដែរថាតើគាត់ជោគជ័យហើយមែនទេឈិនធានបានត្រឹមតែអាលិតនេះបន្ទាប់មកលៀនតុងប្រាប់ទៅកាន់សុងចិនឥឡូវនេះយើងគឺអាចកំដរឯងលេងបានតាមសម្រួលហើយក្រោយពីលឿនចឹងគេក្រវីនៅលំពេងឆាយឆាយសម្បត្តិត្រឹមតែដំណាក់កាលនៅពៀនទី4សោះឯងមិនមែនជាដៃគូរបស់យើងនោះឡើយហើយបញ្ចេញនៅធម៌ពលជាច្រើនច្រើនប៉ុណ្ណាក៏លៀនតុងមិនខ្វល់នោះដែរសម្រុកចូលប្រាស់នៅចំហាយនេះគ្រីទាំង3ទាំង4របស់គាត់ត្រឡប់ទៅវិញខណៈនោះមិញសុងចិនក៏បានស្រែកឲ្យថៅធាបង្ហាញខ្លួនស្នៀតមួយនេះបង្កើតទៅជាច្រកលំហមួយស្រូបយកនៅធម៌ពលរបស់លៀនតុងចូលទៅអស់ក្រោយពីឃើញដូច្នោះលៀនតុងក៏ត្រូវได้ឈប់សិនក៏ដោយសារតែនៅចំពោះមុខគាត់គឺជាថៅធានឹងហើយលៀនតុងក៏ដឹងថានេះគឺជាការបន្តវេនរបស់ប៉ាសុងចិនបានឲ្យលៀនតុងភ្លក់នៅរសជាតិអស់សង្ឃឹមពិតប្រាកដទៅបញ្ចេញនៅស្នៀតមាត់លេបឋានសួគ៌ឃើញថៅធានោះរត់សម្ដៅមកលៀនតុងគឺត្រូវតែប្រញាប់គេចតែមិនត្រឹមតែល្បឿនរបស់វាលឿននោះទេរូបរាងក៏រញ៉េរញ៉ៃផងដែរមិនថាបើទោះបីជាលៀនតុងប្រើប្រាស់នៅយុទ្ធសិលអ្វីទេចាត់ការដូចជាមិនបានផលទាល់តែសោះសុងចិនគេបានសោចហើយក៏ដោយសារតែកំឡុងពេលដែលកំពុងប្រយុទ្ធធម្មពលរបស់លៀនតុងគឺនឹងត្រូវបានស្រូបដោយកម្លាំងរបស់ថៅធាគ្រានោះលៀនតុងក៏បានគេចចេញថៅធានេះល្បឿនរបស់វាគឺពិតជាលឿនខ្លាំងណាស់តែមួយផ្លែតក៏តាមតនខំជាប់បាត់ទៅហើយសំណាងដែលលៀនតុងប្រើប្រាស់នៅលំពេងរបស់គាត់ដោតជាប់អញ្ចឹងវាក៏បានខ្ជាក់ត្រឡប់មកវិញកាលបើឃើញបែបនឹងសុងចិនក៏នឹងឲ្យលៀនតុងបានឃើញនៅធម្មពលស្រូបខណៈនោះស៊ូរូជាមួយនឹងម៉ូលីងព្រមទាំងសៀលទាវក៏បានចាប់អារម្មណ៍មើលនៅការប្រកួតនេះដែរសុងចិនក៏បានឲ្យថៅធារបស់គេស្រូបយកនៅរបស់គ្រប់បែបយ៉ាងលៀនតុងប្រញាប់បញ្ចេញនៅខែននេះបៃតងរបស់គាត់ខណៈនោះលៀនជៀនដែលកំពុងតែឆ្លងកាត់នៅគ្រោះមហន្តរាយក៏ត្រូវបានស្រូបទៅលៀនតុងបារម្ភមែនទែនស្រែកហៅឲ្យប្រញាប់ទៅជួយហើយបងប្អូនគេទាំងពីរនាក់ក៏បានត្រឡប់ទៅវិញមើលទៅកាន់ជុំវិញទីនេះគឺសិតតែត្រូវបានថៅធាស្រូបអ្នកណាដែលខ្លាំងមិនគ្រប់គ្រាន់ការពារខ្លួនឯងមិនបានក៏ត្រូវបានចូលពោះរបស់វាខណៈនោះលៀនតុងក៏បានទៅចាប់ដៃលៀនជៀនជាប់បន្ទាប់មកក៏បានស្រែកបោះគេត្រឡប់ទៅវិញស៊ូរូហៅនៅបងប្រុសលៀនតុងរួចហើយអ្នកទាំងពីរប្រញាប់សម្រុកចូលទៅលៀនទាវក៏បានប្រើប្រាស់នៅច្រវាក់របស់គាត់ទាញលៀនជៀនឲ្យធ្លាក់ចុះមកខឹងខ្លាំងណាស់ថារកងាប់ហើយសុងចិនក្រោយពីបានឃើញថាលៀនតុងនៅក្នុងពោះថៅធារបស់គេក៏ជឿជាក់ថាការប្រកួតនេះត្រូវបានបញ្ចប់ហើយសប្បាយចិត្តមិនទាន់បានប៉ុន្មានផងក៏ស្រាប់តែមាននៅការភ្ញាក់ផ្អើលថៅធានោះចាប់ផ្ដើមស្រែកយ៉ាងខ្លាំងគេងើឆ្ងល់ថាតើមានអ្វីកើតឡើងដោយឡែកនៅខាងក្នុងលៀនតុងក៏កំពុងតែប្រើប្រាស់នៅធម៌ពលរបស់គាត់ជាហេតុបណ្ដាលឲ្យសាច់រឿងស្លេះទៅត្រឹមនឹងជាចុងក្រោយអរគុណទៅកាន់អ្នកគុណនិយមគ្រប់គងគ្រប់បៈដែលតែងតែគាំទ្រអធិស្ឋានបើសិនជាមានកំហុសខុសឆ្គងដរាបណាភ្នំមិនផ្លាស់ប្ដូរទឹកនៅទេហូជួបគ្នានៅក្នុងពិភពគុណបាយបាយ។